KFC burger nè bà tên đĩa cứ ớt miên snow sạch cô ấy nè tích lô mà bà tên đĩa hai mà đòi nhằm KFC hai còn bằng burger kê tha sạch cô no don't have this in India KFC burger ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាវីដេអូមួយនេះគឺប្លែកហើយ KFC នៅប្រទេសឥណ្ឌាណាគឺអត់ដូច KFC នៅប្រទេសខ្មែរយើងទេចាស់ឥឡូវចង់ដឹងថាតើខុសប្លែកគ្នានោះយ៉ាងម៉េចខ្លះបងប្អូនណាកុំភ្លេចមើលវីដេអូនេះឲ្យបានដល់ចប់ហើយកុំភ្លេចជួយ Like និង Subscribe My Channel របស់ខ្ញុំមួយផងណាឥឡូវជាជំហានដំបូងគឺខ្ញុំចាប់ផ្ដើមអอร์ដឺចាគឺគ្រួសារខ្ញុំគាត់ Order មាន phlâu muan មាន burger អីចឹងទៅហើយបន្ទាប់ពីចុច Order ហើយគឺម៉ាស៊ីននោះវានឹងចេញ bill បន្ទាប់មកយើងក៏យក bill របស់យើងទៅកន្លែង counter ដើម្បីឲ្យគេដាក់អ្វីដែលយើងបានកម្មងមកណាបងប្អូនទាំងអស់គ្នាហើយការរៀបចំហាងរបស់គេស្អាតចាបងមើលដេកគួរស្អាតអនាម័យត្រឹមត្រូវចាមិនប្រឡាក់មិនដូចថាលញ៉េរញ៉ៃណាចាហើយឥឡូវនេះគឺខ្ញុំបានមកហើយចាតែនតែនចា នេះគឺជាអ្វីខ្ញុំអอร์ដឺគឺចាញ់ហើយគឺមានផ្លូវមួនគឺមានតឡុងបំពងហើយប៊ឺហ្គឺនេះគឺខ្ញុំអอร์ដឺមានពីររសជាតិទីមួយគឺរសជាតិ classicแบบខ្មែរយើងញ៉ាំធម្មតាហើយទីមួយទៀតនេះគឺអอร์ដឺបែបឥណ្ឌាបើសិនបងប្អូនមកប្រទេសឥណ្ឌាបើញ៉ាំKFCបើបងប្អូនអត់ប្រាប់ថាខ្ញុំយករសជាតិដើមទេឬក៏បែប classicទេគឺចេញមកតែការីហើយនិងម៉ាសាឡាអញ្ចឹងឯងអ្វីដែលគួរឲ្យភ្ញាក់ផ្អើលបងប្អូនទាំងអស់គ្នាផ្លូវមួននៅប្រទេសឥណ្ឌានេះឃើញសម្បកសម្បកលឿងៗមិនមែនជាស្បែកជាប់ជាមួយនឹងម្សៅបំពងឯណាគឺ នៅប្រទេសឥណ្ឌាគេអត់ញ៉ាំស្បែកមួនទេស្បែកមួនគេបកចេញអស់ហើយបងប្អូនទាំងអស់គ្នាអើយគឺអាលឺនៅដែលខ្ញុំកាន់នេះគឺម្សៅបំពងណាកុំច្រឡំនឹងស្បែកមួនហើយខ្ញុំឆ្ងាញ់ជាងគេមួនបំពងគឺឆ្ងាញ់នឹងស្បែកហ្នឹងនិយាយមែនប៉ុន្តែនៅនេះអត់មានស្បែកអូសេតមែនតើចាហើយនេះប្រអប់ខ្មៅដែលខ្ញុំកាន់នេះគឺប៊ឺហ្គឺបែបឥណ្ឌាបងប្អូនទាំងអស់គ្នាចាហើយបើមកគឺវាមានរួយទឹកសោះរៀងក្រហមក្រហមហ្នឹង
ចា៎មានអីបងប្អូនទាំងអស់គ្នារសជាតិគឺដូចតែនៅយើងដែរដោយសារតែខ្ញុំប្រាប់គេថារសជាតិដើមចា៎ឥឡូវនេះចូលមកដល់វគ្គចុងក្រោយដែលខ្ញុំបានប្រាប់បងប្អូនទាំងអស់គ្នាថាខុសគ្នាខ្លាំងរវាងប៊ឺហ្គឺនៅប្រទេសឥណ្ឌានិងប៊ឺហ្គឺនៅខ្មែរយើងខុសគ្នាត្រង់ថានៅប្រទេសឥណ្ឌាគឺអត់ប្រើសាច់គោទេរសជាតិប៊ឺហ្គឺអត់មានស្នូលសាច់គោទេគឺមានតែស្នូលសាច់មាន់បងប្អូនទាំងអស់គ្នាហើយបើសិនបើមានបំណងចង់មកលេងប្រទេសឥណ្ឌាអីហើយបើមកចូល KFC សូមមេត្តាកុំនិយាយថាខ្ញុំត្រូវការស្នូលសាច់គោអីសោះពីព្រោះថានៅប្រទេសឥណ្ឌាគឺអត់ញ៉ាំសាច់គោទេណាបងប្អូនគឺមានតែស្នូលសាច់មាន់គ្មានជម្រើសឲ្យរើសសាច់ជ្រូកសាច់មាន់សាច់គោអីដូចយើងនៅខ្មែរទេគឺមានតែមួយគឺសាច់មាន់ហើយសាច់មាន់នោះបើត្រូវការមាន់បំពងធ្វើវាផ្លូវហ្នឹងគឺខ្ញុំទៅប្រាប់បងប្អូនទាំងអស់គ្នាចឹងគឺអត់មានស្បែកទេចាគឺខុសគ្នាខ្លាំងមែនតើអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាតែតាមដានវីដេអូមួយនេះពីដើមរហូតដល់ចប់ complete ណាលោកអេង subscribe my channel របស់ខ្ញុំមួយផងអរគុណបើសិនបើមានរងកំហុសឆ្គងក្នុងការនិយាយអីណាមួយសូមខន្តីឲ្យពេលទោះផងណាអរគុណជម្រាបលា